សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិរឿងនិទាននៅក្នុងព្រះគម្ពីរថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីអាប់រ៉ាមដើរតាមការបង្ហាញផ្លូវរបស់ព្រះដែលដកស្រង់ចេញពីព្រះគម្ពីរលោកុបាតជំពូក12ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនបើសិនជាមាននរណាម្នាក់មកប្រាប់អ្នកឲ្យរើទៅនៅទីតាំងផ្សេងដោយមិនបានប្រាប់ពីទីតាំងជាក់លាក់ដែលអ្នកត្រូវទៅនោះតើអ្នកនឹងធ្វើដូចម្ដេចតើអ្នកនឹងចាក់ចេញពីក្រុមគ្រួសារផ្ទះសម្បែងមិត្តភ័ក្តិនិងអ្វីៗគ្រប់យ៉ាងដែលអ្នកមានដើម្បីសុខចិត្តទៅកាន់ទីកន្លែងថ្មីដែលអ្នកមិនស្គាល់នោះដែរឬទេថ្ងៃនេះយើងនឹងរៀនពីបុរសម្នាក់ដែលបានលះបង់ផ្ទះសម្បែងរបស់គាត់ដើម្បីស្ដាប់តាមព្រះជាម្ចាស់ពីព្រោះគាត់បានជឿថាព្រះគឺជាអ្នកដឹកនាំផ្លូវរបស់គាត់រឿងនៅក្នុងព្រះគម្ពីរនៅថ្ងៃនេះគឺនិយាយពីបុរសម្នាក់ឈ្មោះថាអាប់រ៉ាមបានធ្វើដំណើរជាមួយប្រពន្ធឪពុកនិងកូនប្រុសរបស់គាត់ដោយបានចាក់ចេញពីផ្ទះរបស់គាត់នៅទៅកាន់ទីក្រុងហារ៉ាននៅពេលដែលក្រុមគ្រួសាររបស់គាត់បានតាំងទីលំនៅនៅហារ៉ានរួចរាល់ហើយអាប់រ៉ាមបានគិតថាគាត់នឹងត្រូវរស់នៅទីនេះពេញមួយជីវិតរបស់គាត់តែម្ដងប៉ុន្តែនៅថ្ងៃមួយនៅពេលដែលគាត់មានអាយុ75ឆ្នាំព្រះបានមានបន្ទូលឲ្យគាត់ចាក់ចេញពីទីក្រុងដែលគាត់បានហៅថាជាផ្ទះព្រមទាំងក្រុមគ្រួសារដែលបានតាំងទីលំនៅជាមួយនឹងគាត់នោះទ្រង់បានប្រាប់អាប់រ៉ាមថាទ្រង់នឹងបង្ហាញអាប់រ៉ាមនៅទឹកដីថ្មីមួយទៀតដូច្នេះអាប់រ៉ាមនិងប្រពន្ធបានរៀបចំសម្លៀកបំពាក់និងសម្ភារៈប្រើប្រាស់ព្រមទាំងប្រមូលវង្សសត្វរបស់គាត់ទៅជាមួយផងដែរហើយគេក៏បានសុំឲ្យក្មួយរបស់អាប់រ៉ាមឈ្មោះឡុតបានទៅជាមួយនឹងពួកគេផងដែរបន្ទាប់មកពួកគេក៏បានចាប់ផ្ដើមធ្វើដំណើរទៅកាន់ទីកន្លែងដែលព្រះបាននាំគេទៅអាប់រ៉ាមព្រមទាំងប្រពន្ធនិងក្មួយរបស់គាត់បានដើរហើយដើរទៀតនៅក្នុងដំណើររបស់ពួកគេនេះនៅក្នុងអំឡុងពេលនោះការធ្វើដំណើរផ្លូវឆ្ងាយគឺមានគ្រោះថ្នាក់ណាស់ជាពិសេសនៅពេលដែលត្រូវធ្វើដំណើរជាមួយនឹងវង្សសត្វពីព្រោះនឹងមានចោរចូលមកលួចសត្វរបស់ពួកគេពេលខ្លះពួកចោរបានវាយធ្វើបាបដល់ម្ចាស់របស់សត្វទាំងនោះដើម្បីឲ្យពួកគេអាចលួចយកសត្វទាំងនោះនិងទ្រព្យសម្បត្តិរបស់ពួកគេថែមទៀតផងប៉ុន្តែអាប់រ៉ាមបានទុកចិត្តព្រះដោយឲ្យទ្រង់ជាអ្នកដឹកនាំផ្លូវគាត់ពួកគេបានធ្វើដំណើរអស់រយៈពេលជាច្រើនថ្ងៃរហូតដល់ពួកគេបានទៅដល់កន្លែងដែលព្រះបាននាំគេទៅនោះហើយនៅទីបំផុតពួកគេក៏បានទៅដល់ទឹកដីថ្មីដែលជាផ្ទះរបស់ពួកគេហើយព្រះបានការពារគេតាំងពីចេញដំណើររហូតមកនៅពេលដែលអាប់រ៉ាមចេញដំណើរមកគាត់មិនមានផែនទីនោះទេគាត់បានចាក់ចេញពីផ្ទះរបស់គាត់នៅហារ៉ានដើម្បីធ្វើដំណើរទៅកាន់កន្លែងមួយដែលព្រះបានសន្យាថានឹងប្រទានដល់គាត់បើទោះបីជាអាប់រ៉ាមមិនដឹងថាគាត់នឹងទៅកន្លែងណាឬទៅដោយរបៀបណាក៏ដោយប៉ុន្តែគាត់បានទុកចិត្តដល់ព្រះថាទ្រង់គឺជាអ្នកនាំផ្លូវរបស់គាត់ហើយព្រះជាម្ចាស់ក៏បានជ្រាបយ៉ាងច្បាស់ផងដែរថាទ្រង់នឹងនាំអាប់រ៉ាមទៅណាតាំងពីពេលដែលគាត់បានចាក់ចេញពីហារ៉ានមកម្លេះបើទោះបីជាអាប់រ៉ាមមិនដឹងពីការនេះក៏ដោយការណែនាំរបស់ព្រះគឺតែងតែធ្វើឲ្យយើងមានទំនុកចិត្តជានិច្ចយើងរាល់គ្នាសុទ្ធតែត្រូវការណែនាំរបស់ព្រះមនុស្សគ្រប់គ្នាមិនដូចគ្នានោះទេយើងជួបនឹងបញ្ហាផ្សេងគ្នាមានក្រុមគ្រួសារខុសៗគ្នានិងមានសេចក្តីតម្រូវការខុសៗគ្នាផងដែរប៉ុន្តែព្រះតែងតែយកចិត្តទុកដាក់ជាមួយនឹងយើងរាល់គ្នាជានិច្ចហើយទ្រង់តែងតែចង់ធ្វើជាអ្នកនាំផ្លូវពិសេសសម្រាប់គ្រប់គ្នាព្រះអាចនាំយើងឲ្យធ្វើនៅអ្វីដែលយើងនឹកស្មានមិនដល់ប៉ុន្តែទ្រង់គឺជាអ្នកនាំផ្លូវដ៏ល្អបំផុតពីព្រោះទ្រង់ជ្រាបពីអ្វីគ្រប់យ៉ាងដែលបានកើតឡើងនិងអាចនឹងកើតឡើងចំពោះយើងគ្រប់គ្នាព្រះទ្រង់គឺល្អបំផុតដែលដឹកនាំយើងឲ្យឆ្លងកាត់រឿងគ្រប់យ៉ាងនៅក្នុងជីវិតហើយអ្វីដែលយើងត្រូវធ្វើគឺទុកចិត្តនិងដើរតាមការដឹកនាំរបស់ទ្រង់មិនថាទ្រង់នាំយើងទៅទីណានោះឡើយសំណួរពិភាក្សា1តើអាប់រ៉ាមកំពុងរស់នៅឯណានៅពេលដែលព្រះបានឲ្យគាត់ផ្លាស់ទីលំនៅនោះ2តើអ្នកណាខ្លះដែលចេញដំណើរទៅជាមួយនឹងអាប់រ៉ាម3ហេតុអ្វីបានជាការធ្វើដំណើរផ្លូវឆ្ងាយនៅជំនាន់នោះមានគ្រោះថ្នាក់4នៅពេលដែលអាប់រ៉ាមទុកចិត្តថាទ្រង់គឺជាអ្នកនាំផ្លូវរបស់គាត់តើមានរឿងអ្វីកើតឡើង5តើអ្នកណាដែលអ្នកអាចទុកចិត្តឲ្យធ្វើជាអ្នកនាំផ្លូវរបស់អ្នកបានខគម្ពីរចងចាំព្រះគម្ពីរសុភាសិតជំពូកទី16ខ3ចូលទុកដាក់អស់ទាំងការងារឯងនៅនឹងព្រះយេហូវ៉ាចុះនោះអស់ទាំងគំនិតរបស់ឯងនឹងបានសម្រេច
សម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីៗទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន